អនុញ្ញាតគោរពជំរាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីបាទការប្រកួត English Premier League សប្តាហ៍ថ្មីបានត្រឡប់មកសារជាថ្មីម្ដងទៀតក្នុងការប្រកួតនៅរាត្រីនេះបងប្អូនបាទកុំភ្លេចចូលរួមទូទាយលទ្ធផលជាមួយមានទាំងអស់គ្នាក្នុងការប្រកួតនៅរាត្រីនេះបាទហើយមានពីរគូទៀតហើយមកចែកជូនបងប្អូនលេងកម្សាន្តទាំងអស់គ្នាក្នុងការប្រកួតនៅរាត្រីនេះតែម្ដងបងប្អូនបាទគូទី1គូទី1ហង្សក្រហម Liverpool ត្រូវប៉ះគ្នាជាមួយនឹង Nottingham Forest បងប្អូនបាទគូនេះដឹងតែអែមហើយក្នុងការប្រកួតនេះបាទគូទី2គូទី2 Burnley ស្វាគមន៍ភ្ញៀវតោខៀវ Chelsea បាទក្នុងការប្រកួតនៅរាត្រីនេះចាំមើលតើក្រុមទាំងពីរនេះអាចនឹងរកគ្រាប់បានប្រមាណគ្រាប់ចាំមើលតើទីលទ្ធផលទាំងអស់គ្នាបាទឬក៏បងប្អូនចង់ចូលទៅក្នុងក្រុមបងបាល់របស់មានគ្រាន់តែបងប្អូនចុចលើ bio TikTok របស់មានបាទមាន link Telegram មួយបងប្អូនអាចចូលទៅលេងដោយសេរីតម្រង admin មកធ្លាក់គូបាល់បងប្អូនយើងក៏ធ្លាក់គូបាល់ដែរនៅក្នុងក្រុមបងបាល់តែម្ដងបាទហើយពិសេសបាទការប្រកួតគូនេះបាទបើមានភាគរយឈ្នះច្រើន admin សម្លឹងសម្លឹងឃើញថាហង្សក្រហម Liverpool នេះបងប្អូនបាទប៉ះគ្នា13ដងហង្សក្រហម Liverpool នេះឈ្នះទៅដល់7ដងហើយបងប្អូនបាទតែ admin ឲ្យបងប្អូនលេងទៅខាងហង្សក្រហម Liverpool បាទបើតោខៀវ Chelsea នេះដឹងតែអែមទៀតហើយបាទទោះជាបាទបូលីក៏អឺល្អដែរតែ admin សុំឲ្យបងប្អូនលេងទៅខាងបាទតោខៀវ Chelsea បាទពីរគូនេះបាទគូទី1ឲ្យលេងទៅខាងហង្សក្រហម Liverpool បាទគូទី2ឲ្យលេងទៅខាងបាទតោខៀវ Chelsea ឯងដឹងតែមានភាគរយឈ្នះច្រើនក្នុងការប្រកួតនៅនេះបងប្អូនចង់វិនិយោគជំនាញមានគ្រាន់តែបងប្អូន chat មកនេះឬក៏ follow admin មកអរគុណច្រើនសូមជម្រាបជួបគ្នានៅវីដេអូក្រោយអនុញ្ញាតគោរពជំរាបសួរប្រិយមិត្ត។